គ្រួសារកងទ័ពជិត 4,000 គ្រួសារនៅក្នុងខេត្តភៀកខាងកើតប្រទេសបានទទួលអំណោយសម្ដេចតេជោនិងសម្ដេចកិតិព្រឹទ្ធបណ្ឌិតនៅព្រឹកថ្ងៃទី21មករានេះបុត្រាសម្ដេចតេជោនិងសម្ដេចកិតិព្រឹទ្ធបណ្ឌិតអាយ៉ដាមហ៊ុនម៉ាណីបាននាំសម្ភារៈនិងស្បៀងអាហារចែកជូនដល់គ្រួសារកងទ័ពចំនួន 3,982 គ្រួសារនៅក្នុងខេត្តកំពង់ចាមស្វាយរៀងនិងខេត្តព្រៃវែងដំណើរផ្ដល់អំណោយដល់ក្រុមគ្រួសារកងទ័ពជិត 4,000 គ្រួសារនេះគឺបានធ្វើឡើងម៉ោងប្រមាណជា8ព្រឹកតាមរយៈបុត្រាសម្ដេចតេជោឯកឧត្តមហ៊ុនម៉ាណីអមដំណើរដោយមន្ត្រីរបស់ខ្លួននិងថ្នាក់ដឹកនាំខេត្តដោយបានធ្វើដំណើរដល់ទីបញ្ជាការកងពលតូចលេខ21និងអង្គភាពវរៈ203នៅក្នុងខេត្តកំពង់ចាមដោយបានចែកជូនអំណោយជាសម្ភារៈនិងស្បៀងអាហារដល់គ្រួសារកងទ័ពចំនួន 3,238 គ្រួសារនិងបន្តមកនៅម៉ោង 10:30 នាទីព្រឹកក្រុមការងារបានបន្តដំណើរទៅដល់វរៈសេនាតូចព្រំដែនលេខ201នៅក្នុងខេត្តស្វាយរៀងហើយក៏បានបន្តចែកជូនដល់គ្រួសារកងទ័ពចំនួន347គ្រួសារថែមទៀតលុះដល់រសៀលថ្ងៃដដែលឯកឧត្តមហ៊ុនម៉ាណីបានចែកនៅសម្ភារៈនិងស្បៀងអាហារដល់គ្រួសារកងទ័ពចំនួន397គ្រួសារនៅក្នុងទីបញ្ជាការវរៈសនាតូចព្រំដែនលេខ202នៅក្នុងខេត្តព្រៃវែងថែមទៀតឯកឧត្តមហ៊ុនម៉ាណីក៏បានថ្លែងឲ្យដឹងថាសម្ភារៈនិងស្បៀងអាហារដែលផ្ដល់ដល់គ្រួសារកងទ័ពក្នុងមួយគ្រួសារទទួលបានរួមមានអង្ករ30គីឡូក្រាមមី1កេសធុងទឹក1ត្រីខ1យួរទឹកស៊ីអ៊ីវ2ដបទឹកត្រី2ដបស្រង1ក្រមា1មុង1ភួយ1ក្រណាត់សមួយដុំអាវរងាកងទ័ពនិងថវិកាមួយចំនួនអាយ៉ាដាមហ៊ុនម៉ាណីបានថ្លែងបន្តទៀតថាសម្ដេចតេជោនិងសម្ដេចកិតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីមិនដែលភ្លេចកងទ័ពនិងក្រុមគ្រួសារនោះទេជានិច្ចកាលតែងតែគិតគូរនិងសួរសុខទុក្ខដល់កងទ័ពដែលបានខិតខំលះបង់នៅពេលវេលាដ៏មានតម្លៃផ្ទាល់ខ្លួនដើម្បីការពារជាតិមាតុភូមិសូមបញ្ជាក់ថាកន្លងមកសម្ដេចតេជោនិងសម្ដេចកិតិព្រឹទ្ធបណ្ឌិតបានផ្ដល់ជូនដល់គ្រួសារកងទ័ពចំនួន 22,654 គ្រួសារស្ថិតនៅក្នុងខេត្តពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទាយមានជ័យសៀមរាបឧត្តរមានជ័យខេត្តព្រះវិហារកោះកុងព្រះសីហនុនិងខេត្តកំពតសម្រាប់បេសកកម្មជំហានទី1នៅថ្ងៃទី27 28 29នៅថ្ងៃទី30តុលាឆ្នាំ2013កន្លងទៅលោកបណ្ឌិតហ៊ុនម៉ាណែតនិងលោកជំទាវហ៊ុនម៉ាណាបុត្រាបុត្រីសម្ដេចតេជោបានពំនាំជូន